បាទពុកម៉ែបងប្អូនព័ត៌មានច្បាស់ការហើយគឺផលិតទាំងពីរដែលបានធ្លាក់ធំភារកិច្ចនៅតំបន់ជួរភ្នំក្រវាញស្រុកវាលវែងខេត្តពោធិ៍សាត់នោះគឺខាងក្រសួងក៏ដូចជាខាងអ្នកនាំពាក្យក្រសួងការពារជាតិក៏លោកបានចេញសេចក្តីថ្លែងការណ៍ហើយនឹងផ្ដល់បទសម្ភាសន៍ជាមួយនឹងព័ត៌មានផ្លូវការហើយគឺថាសាកសពអ្នកទាំងពីរគឺស្លាប់ទាំងពីរហើយម្នាក់ទៀតគឺស្លាប់នៅចម្ងាយ210គីឡូ10ម៉ែត្រហើយព័ត៌មាននេះដំណឹងនេះខ្ញុំពិតជាមាននៅសេចក្តីសោកស្ដាយជាពន់ពេកហើយម្យ៉ាងវិញទៀតវាជារឿងមួយដែលពួកយើងអត់ចង់ឲ្យមានការបាត់បង់ទេគឺឲ្យមានការសោកស្ដាយហើយទាំងគ្រប់មជ្ឈដ្ឋានទាំងអស់មានការសន្និដ្ឋាននិងមានការព្យាករណ៍ទស្សន៍ទាយគ្រប់បែបយ៉ាងក្នុងនោះខ្ញុំក៏សូមសំណាក់ខន្តីអភ័យទោសផងដែរត្រង់ថាធ្វើការប្រើប្រាស់នៅក្បួនតម្រារបស់បុរាណមិនបានសពជ្រុងជ្រោយមិនបានល្អដែលថាអាចមើលបានឃើញខ្លះមិនឃើញខ្លះឲ្យខ្ញុំសូមអធិស្ឋានប៉ុន្តែឥឡូវនេះព័ត៌មានផ្លូវការនេះគឺយើងបានទទួលហើយគឺពួកលោកទាំងពីរបានលាចាកលោកនេះទៅហើយនៅក្នុងបេសកកម្មវឹកវើនចំពោះសកម្មភាពការហ្វឹកហាត់បាទយើងពុកម៉ែបងប្អូនយើងនៅក្នុងកំឡុងពេលនេះយើងមានការសោកស្ដាយទាំងអស់ខ្ញុំជឿថាទាំងក្រុមគ្រួសារក៏យើងចូលរួមសោកស្ដាយហើយប៉ុន្តែអ្វីដែលស្មុគស្មាញនោះយើងកំពុងតែក្រុមទាំងក្រុមគ្រួសារនិងទាហានក៏ដូចជាពួកយើងទាំងអស់គ្នាពិបាកបំផុតចំពោះអាកាសធាតុដែលវាមិនអំណោយផលដែលมันអាចធ្វើឲ្យការចេញបេសកកម្មទៅយកសាកសពអ្នកទាំងពីរយកមកពីព្រោះត្រូវការចតអធំភិកច្ចៈនៅកន្លែងណាមួយដើម្បីឲ្យថ្មើរជើងនឹងលោកធ្វើការសែងសាកសពអ្នកទាំងពីរយកមកធ្វើបញ្ចុះឬក៏បូជាតាមពិធីកិច្ចប្រពៃណីរបស់យើងបាទនេះគឺជារឿងស្មុគស្មាញមួយអញ្ចឹងហើយអ្វីដែលសរុបនៅព្រឹត្តិការណ៍ព័ត៌មានក្តៅមួយរយៈនេះដែលមានរយៈពេលឡើងជិត1ខែចូលដល់20ថ្ងៃហើយមានន័យថាតំបន់ព្រៃភ្នំក្រំថ្មមិនមែនជាកន្លែងដែលយើងទៅលេងបានព្រះផ្ដាស់ទេបើកាលណាចង់កំសាន្តចង់លេងអីយើងត្រូវតែមានការត្រៀមប្រុងប្រយ័ត្នហើយជាពិសេសបទពិសោធន៍នេះការវឹកហាត់របស់កងកម្លាំងយោធាគួរតែមានបន្ថែមជាពិសេសមិនចាំបាច់តែថាតាល់តែបាត់បង់មនុស្សទេប៉ុន្តែត្រូវធ្វើការវឹកហាត់នៅក្នុងតំបន់ព្រៃភ្នំផងពីព្រោះស្ថានភាពស្រុកទេសយើងគឺមានតំបន់ព្រៃភ្នំក្រំថ្មច្រើនមែនតើជ្រោះជ្រងច្រឡងដងអូឧទាហរណ៍គេដាក់បេសកកម្មឲ្យកងទ័ពទៅយកអ្វីមួយនៅក្នុងព្រៃដោយមិនឲ្យដំណឹងគ្រាន់តែឲ្យតម្រុយអញ្ចឹងទៅអញ្ចឹងកងទ័ពក៏ចេញទៅយកជាក្រុមនានាយកបាននៅនឹងបានជាពានរង្វាន់យ៉ាងនេះយ៉ាងនោះអានេះយើងឃើញថាបើមិនមានការវឹកហាត់ទេវាគ្រោះថ្នាក់ធ្វើឲ្យមានការសោកស្ដាយហើយមួយវិញទៀតការជិះដំណើរទៅក្នុងតំបន់ដែលមានគ្រោះថ្នាក់យើងគួរតែជ្រើសរើសវឹកហាត់ឬក៏នៅក្នុងពេលវេលាណាដែលជិះទាំងពីខែវស្សាពីព្រោះសម្បត្តិខែប្រាំងក៏មានអាប់នៅតំបន់ព្រៃភ្នំនេះខ្ញុំមិនឆ្លងកាត់បទពិសោធន៍ដឹងគឺត្រជាក់ឆាប់ហើយគ្រៀងស្រិចស្រិចជាប្រចាំបើបីជាមិនប្រាំងមិនទៅប្រាំងក៏ដោយទៅនៅវស្សាក៏មានភ្លៀងស្រិចស្រិចសើមរហូតជាពិសេសនៅតំបន់ជួរភ្នំអរ៉ាល់ដែលខ្ញុំធ្លាប់ឆ្លងកាត់បទពិសោធន៍ឡើងភ្នំ
អរ៉ាល3ដងគឺថានៅលើទីហ្នឹងគឺសើមរហូតសើមហើយក៏អាវយើងអីហ្នឹងយើងឡើងទៅសើមបាទអញ្ចឹងត្រឡប់មកសិក្សានៅក្នុងរឿងនេះនៅក្នុងឃ្លីបវីដេអូនេះខ្ញុំមានសេចក្តីសោកស្ដាយហើយនឹងមានភាពដូចថាមិនស្កប់នៅក្នុងចិត្តទេខ្ញុំជម្រាបជូនទៅដល់ឪពុកម្ដាយបងប្អូនទាំងអស់គ្នាត្រង់ថាយកក្បួនតម្រាមកប្រើដោយមិនបានសពជ្រុងជ្រោយហើយមានការព្យាករណ៍ឬក៏ទស្សន៍ទាយខុសខ្លះត្រូវខ្លះបែបណាឲ្យខ្ញុំសូមសំណាក់ខន្តីអភ័យទោសនេះគ្រាន់តែជាបំណងនៅក្នុងការបារម្ភនិងការលើកទឹកចិត្តនៅក្នុងការខ្នះខ្នែងជំនួសក្រុមគ្រួសារនៃសពក៏ដូចជាសាច់ញាតិនៃសពហើយក៏ដូចជាទឹកចិត្តបងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាទាំងក្នុងក្រៅប្រទេសខ្ញុំឃើញថាមួយរយៈនេះពុកម៉ែបងប្អូនមានការសាមគ្គីនិងខ្នះខ្នែងខ្វល់ខ្វាយទៅរកគ្នាទៅវិញទៅមកមែនតើអញ្ចឹងហើយខ្ញុំគិតថាអ្វីដែលយើងគួរតែបន្តទៀតទាំងការត្រូវអភិរក្សរបស់ដើមមានហើយពីកន្លងមកត្បិតថាសម័យកាលដូរវាអាចមានការប្រែប្រួលខ្លះអញ្ចឹងការនវានុវត្តភាពសម័យថ្មីក៏យើងគួរតែខ្នះខ្នែងសិក្សាស្វែងយល់បន្ថែមទៀតពីព្រោះតិចណូឡូជីឬក៏បច្ចេកវិទ្យាសម័យទំនើបយើងមិនអាចបដិសេធបានទេប៉ុន្តែក៏មិនអាចទុកចិត្ត100%បានដែរព្រោះយើងឃើញហើយថាទឹកដីយើងគឺជាទឹកដីអច្ឆរិយៈដែលវាមានភាពពិបាកគិតពិបាកយល់ជាងទឹកដីផ្សេងផ្សេងអានេះខ្ញុំសូមនិយាយដល់យ៉ាងហ្នឹងចុះពីព្រោះយើងមិនថាអច្ឆរិយៈយ៉ាងម៉េចឃើញថាប្រាសាទអីគឺមហិមាគ្មានប្រទេសណានគរណាអាចធ្វើបានដូចទេហើយអញ្ចឹងទៅបច្ចេកវិទ្យាយើងឃើញថាទំនើបហើយប៉ុន្តែវាសុទ្ធតែត្រូវពឹងពាក់ទៅលើអ៊ីនធឺណិតទាំងទៅលើការណោតកាលណាបដាច់បណ្ដាញខ្ញុំសូមការណោតគឺយ៉ាងណាហើយខ្ញុំសូមរំលឹកដែរត្រូវទៅលើយើងអត់ទៅលើវាត្រូវនៅជាហើយរបស់ខ្លួនឯងទឹកជំនោរអាចឆ្លងតាមជំនោរទៅទៅបានតើក្រុមបង្កើតការយន្តខុសកម្មកើតអានេះគឺជារឿងវិជាបទពិសោធន៍ជាមេរៀនដែលយើងត្រូវរៀននិងត្រូវចងចាំទាំងអស់គ្នាណាយើងត្រូវចងចាំនិងត្រូវសិក្សារៀនទាំងអស់គ្នាហើយបច្ចេកវិទ្យាតិចណូឡូជីមានការវិវត្តរហូតជាពិសេសលោកយាយតាមពុកម៉ែបងប្អូនតាមមិនទាន់ទេមានតែក្មេងៗចំនួនពួកខ្ញុំនៅខ្លះក៏មិនទាន់ដែរគេថាទាន់ដែរតែវារៀនវាមិនចេះប្រើសັບចង្ចុលដូចទូរស័ព្ទចេះថតរូបចេះ call ចេះតែលេង Facebook ជាដើមតែ function ទូរទស្សន៍របស់វាមានច្រើនជាងហ្នឹងយើងអត់ចេះទេហើយដូចជា LAN ដូចជាអីចឹងវាមានទំនើបកម្មទំនើបទៅទំនើបទៅយើងមិនចេះប្រើប្រាស់របស់វាផងហើយមានការផ្សំគុំគីមីធាតុស្អីស្អីផ្សេងៗក៏វាមានភាពពិសេសដែរអញ្ចឹងវិទ្យាសាស្ត្រត្រូវតែសិក្សាឯបុរាណសម័យក៏យើងត្រូវការសិក្សាជំនកលមួយគេហៅថាវិទ្យាសាស្ត្របច្ចេកវិទ្យាមួយវិទ្យាសាស្ត្រជីវវិទ្យាមួយវិទ្យាសាស្ត្រប្រវត្តិសាស្ត្របាទវិទ្យាសាស្ត្រប្រវត្តិសាស្ត្រគឺមានការសិក្សាស្រាវជ្រាវច្បាស់លាស់មានហេតុផលមានផលមានតំណាក់តំណងដើមតងច្បាស់លាស់ត្រឹមត្រូវទៅគេហៅថាជាវិទ្យាសាស្ត្រវិទ្យាសាស្ត្រនយោបាយវិទ្យាសាស្ត្ររូបសាស្ត្រវិទ្យាសាស្ត្រគីមីអញ្ចឹងគ្រប់ជ្រុងជ្រោយដែលវាជារបស់ដែលមាននៅក្នុងនគរខ្មែរក៏ដូចជាមានការនាំចូលបំលែងយកមកប្រើប្រាស់យើងគួរតែធ្វើការសិក្សាអភិរក្សនិងអភិវឌ្ឍទាំងអស់គ្រប់ជ្រុងជ្រោយបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំគ្រាន់តែជូនទៅសេចក្តីព័ត៌មានសោកស្ដាយហើយវាផ្លូវការដែលថាបាត់បង់អ្នកទាំងពីរទោះបីជាថាមានការដែលសម្រាប់ខ្ញុំវិញគឺខ្ញុំសូមអភ័យទោសអស់ពីចិត្តហើយខ្ញុំមានការសោកស្ដាយហើយជាពន់ពេកនៅក្នុងអារម្មណ៍នៅក្នុងចិត្តរបស់ខ្ញុំតែម្ដងបាទអញ្ចឹងខ្ញុំវីដេអូនេះខ្ញុំមានការជូនជាដំណឹងផ្លូវការ
មួយទៅដល់ពុកម៉ែបងប្អូនទាំងក្នុងក្រៅប្រទេសបានជ្រាបហើយខ្ញុំសូមខមាទោសសូមសំណាក់ខន្តីប្រហែលជាការសិក្សាស្រាវជ្រាវរបស់ខ្ញុំមិនទាន់បានស៊ីជម្រៅឬមិនទាន់បានម៉ត់ចត់នៅក្នុងតម្រេះតម្រាបុរាណដែលខ្ញុំសូមអធ្យាស្រ័យហើយខ្ញុំខំសិក្សាស្រាវជ្រាវបន្ថែមឲ្យបានស៊ីជម្រៅជាងទៅទៀតបានជាចុងក្រោយជូនពរលោកយាយតាពុកម៉ែបងប្អូនឲ្យជួបតែសេចក្តីសុខសេចក្តីប្រសើរមានលាភយសសាសាសុខគ្រប់ប្រការគ្រប់ពេលវេលាបាទអញ្ចឹងខ្ញុំសូមអរព្រគុណនិងសូមអរគុណសូមគោរពជម្រាបលា